ចិនកំណត់គោលដៅដំឡើងពុនទៅលើម៉ាជីហាវរបស់សហភាពអឺរ៉ុបបន្ទាប់ពីមានការដំឡើងពុនលើរជនអាគិសនីរបស់ខ្លួនប្រទេសចិនបានដាក់ពុនបណ្ដោះអាសន្នលើម៉ាជីហាវដែលមានប្រភពមកពីសហភាពអឺរ៉ុបប៉ុន្មានថ្ងៃបន្ទាប់ពីបណ្ដាប្រទេសសហភាពអឺរ៉ុបបានកំត្រោចការយកពុនលើរជនអាគិសនីដែលផលិតដោយប្រទេសចិន យោងតាមសារព័ត៌មានអូធីចិនសាយនៅថ្ងៃទី8ខែតុលាឆ្នាំ2024បានឲ្យដឹងថាក្រសួងពាណិជ្ជកម្មចិនបាននិយាយនៅក្នុងសិក្ខាសាលាមួយកាលពីថ្ងៃអង្គារថាពុនប្រឆាំងការលក់បង្ខូចថ្លៃបន្តអសន្នលើស្រាដែលនាំចូលពីសាធិភិបផែរ៉ុបនឹងមានចាប់ពី30.6%ទៅ39%ហើយនឹងចូលជាធរមាននៅថ្ងៃទី11ខែតុលា។ ក <Slenly> and <melodic00> <helms> ្រសួងបានបញ្ជាក់ថាត apun ទៅត្រូវបងក្នុងទម្រងចេប្រកាសជាមួយភ្នាក់ងារកូជិននឹងមានរយៈពេលប្រមាណនោះទេក្រសួងពាណិជ្ជកម្មចិនបានបើកការស៊ើបអង្កេតប្រឆាំងការបង្ខូចថ្លៃចំពោះការនាំចូលម៉ាក់ជីហៅរបស់សាភៀបអឺរ៉ុបកាលពីខែមករាក្រសួងបានប្រកាសកាលពីខែសីហាថាយោងទៅតាមការរកឃើញដំបូងផលិតករអឺរ៉ុបបានលក់តំនិញរបស់ពួកគេនៅក្នុងប្រទេសចិន ក្រោមអត្រាទីផ្សារដោយគម្រ ique គំហែងការខ ocht ខាតជាងខ្លាំងដល់ផលិតកោក្នុងស្រុកការស៊ើបអង្កេតប្រ чан ការបងខ ocht ដំណ ্লাই នេះក៏ត្រូវបានដាក់ឲ្យដំណើរការនៅក្នុងសាច់ជ្រ وق និងផលិតផលតដោះគោដែលនាំចូលពីសហភាពអឺរ៉ុបផងដែរការស៊ើបអង្កេតនេះបានកាលឡើងនៅពេលដែលទីក្រុងព្រិសែលបានប្ដូចផ្ដាំការស៊ើបអង្កេតដល់ខ្លួនឯងទៅលើរថយន្តអគ្គិសនីដែលផលិតថ្មី BEV ដែលផលិតដោយប្រទេសចិនកាលពីឆ្នាំមុន នៅក្នុងអវ័យដែលត្រូវបានពិពណ៌នាយ៉ាងទូលំទូលាយថាជាសង្គ្រាមពាណិជ្ជកម្មដែលកំពុងកើតឡើងរវាងទីក្រុងប៉េកាំងនិងទីក្រុងប្រ៊ុចសែលយោងតាមសារព័ត៌មានរយទ័របានឲ្យដឹងថាមជ្ឈមណ្ឌលមជ្ឈិបារាំងមានចំនួន99%នៃការនាំចូលមជ្ឈិបារាំងរបស់ប្រទេសចិនកាលពីឆ្នាំមុនជាមួយនឹងការនាំចេញឈានដល់1.7ពាន់លានដុល្លារទីភ្នាក់ងារនេះបានកាត់សម្កល់ឋានអ្នកនាំចូល Hennessey និង Remy Martin នឹងត្រូវបង់ប្រាក់កក់សវត្តភាពចំនួន39%និង38.1%រៀងគ្នាប្រទេសបារាំងគឺជារដ្ឋមួយក្នុងចំណោមរដ្ឋសមាជិកសហភាពអឺរ៉ុបទាំង10ដែលបានបោះឆ្នោតគាំទ្រការយកពន្ធប្រចាំងនឹងរថយន្ត BEV ដែលផលិតដោយចិនកាពីសាត់បដាមុនអនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសកលវិទ្យាល័យ Biel-Pry